ันเป็นเป็นอย่างนี้คงทำไม่ไหวគេបោកគ្រឹះបោកខ្មោចហើយបាត់ហាប់បួនលើក្បាលបារាជ័យចាំងប់មកគំតោងណាតើគេយំដូចកូនក្មេងហ្នឹងសាក់អោហ្នឹងហើយអូណាសាក់អោអាងអាងយំដែរយំពេលយប់ហ្នឹងសាក់សាក់កំខត់ឡងកាត់យើង3ហ្នឹងសាក់អីគេអោយំអូអត់ញ៉ាំតាក់ឡើយគេខ្លាំងតែយំអត់ទុយមកតែហ្នឹងអ្នកដល់ព័ត៌មានខ្មោចហ្នឹងអានខ្វះពេលយំយំតែពេលយប់ចង្រៃចុយណាយសាក់ដើមហោចរត់ទៀតយំថានជប់ឡើងហោហោញ៉ាំតែចាំមួយលេងមកតប់អីលេងគេមកសេងហ្នឹងតាមតប់ទៅហេតបើឯងព្រឹកបោះទៅបន្លៃគេខំតិចកន្លែងខ្មោចវានៅបងអាសាក់ហ្នឹងបងកន្លែងខ្មោចវានៅមកវិញនៅស្អីចាជឿមានតាបងអាសត្វហ្នឹងដាក់យកថាវាថាមេខ្មោចហ្នឹងតែតែតែចាំនិយាយអត់ My God យ៉ាងម៉េចទេបងអាសត្វហ្នឹងមិនណាចាអាសត្វហ្នឹងយំនឹងព្រោះនេះបងហាងតាមរីចំណងអពតហ្នឹងឲ្យតែមានមនុស្សងប់អាការគេបាញ់ខ្មោចគេបាញ់ងប់ទៀតបាញ់កន្លែងណាអាសត្វហ្នឹងយំទៅហ្នឹងបាញ់កន្លែងណាអាសត្វយំទៅហ្នឹងអញ្ចឹងតាំងពីដើមមកចាស់ចាស់គេនិយាយតតគ្នាតាយល់អត់ដងស្ទឹងសង្កាយខែនិតផុតទៅតឆយីគីស្មើមានសំញុំមកកណោគោជឿដេកលើគល់ស្នោតស្បាត់នេះមិនក៏ពូនណែក៏មិនបើហាងហាងឡានទេងាប់មែនបាត់ងាប់ទេហាងឡានទៅទៅហាងណៃមួយទៅពូនធៀមហ្នឹងប៉ិនពូនណៃបុយបាយហ្នឹងអត់នេះបងគេតាគេយកហែគេទិញគ្រូដាក់វាគេចាំហើយបើគេទិញគ្រូយកដាក់វាទៅលេងទៅចាំទៅលេងវិញ្ញាណសំខាន់ងុំចងពីនៃតំមមានម៉ាត់ត្រាម៉ាមិនតែត្រាម៉ាខ្ញុំខកគេសរសេរពាក្យហ្នឹងបោះយបុកបោះយបុកអត់ទេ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 បងបូរ៉ាថាត្រាម៉ាហ្នឹងស្អីគេឃើញគេក្នុង Facebook អីហ្នឹងមែនហើយក្នុង Facebook ហ្នឹងនឹងហើយត្រាម៉ានអីគេមិនវត្តភ្នំឯងយកអីយកបបាយផងហ្នឹងបបាយផងខ្ញុំ